ដោយឡែកប្រធានាធិបតីអាហ្សង់ទីនត្រូវបានកាត់ទោសឲ្យជាប់គុក 6 ឆ្នាំនៅក្នុងសំណុំរឿងនៃអំពើពុករលួយ តឡាកាសហព័ន្ធអាហ្សង់ទីនបានរកឃើញថាអនុប្រធានាធិបតីលោកស្រីគ្រីស្ទីនអ្វឺណាន់ដេសឃើចដឺឃីណូបានជាមានភិរដ្ឋពីបទអំពើពុករលួយកាលពីថ្ងៃអង្គារនៅក្នុងសំណុំរឿងពាក់ព័ន្ធនឹងការងារសាធារណៈលោកស្រីត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល 6 ឆ្នាំនិង5មិនអោយកាន់ដំណែងជាសាធារណៈផងដែរបើទោះបីជាយ៉ាងណាក៏ដោយលោកស្រីទំនងជាមិនជាប់ពន្ធនាគារនៅក្នុងរយៈពេលខ្លីខាងមុខនេះទេ ដោយសារតែគាត់មានចាប់ផ្ទៃឯកសិទ្ធិពីរដ្ឋាភិបាលដែលត្រូវគេរំពឹងថានឹងចាប់ផ្ដើមដំណើរការបណ្ដឹងឧទ្ធរណ៍ដែលមានសក្តានុពលរយៈពេលជាច្រើនឆ្នាំ